សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជួបនៅក្នុងសាលាថ្មីនេះហើយគឺយើងខ្ញុំមកជាមួយមុខម្ហូបថ្មីមួយទៀតគឺសម្លបហាគ្រឿងបងម្សៅអញ្ចឹងខ្ញុំនឹងបង្ហាញជូនពីគ្រឿងផ្សំអញ្ចឹងខ្ញុំធ្វើតាមតាមទស្សនាទាំងអស់គ្នាបងប្អូនគ្រឿងផ្សំមានដូចជាត្រីទុកពើប្រហុកអង្ករយើងដាក់ត្រាំទឹកណាបងប្អូនអង្ករមើមខ្ទឹមសគល់ស្លឹកគ្រៃហើយនឹងរមៀតយើងអត់ប្រើរំដេងហើយនឹងស្លឹកក្រូចទេណាបងប្អូនណាហើយបន្លែមានដូចជាផ្សិតចំបើងបងប្អូនដាក់ទឹកសោក៏បានដែរទឹកពេញទេក៏បានដែរបើបងប្អូនចូលចិត្តណាហើយស្លឹកបាក់ពើកំងហើយស្ពៃទាំងនេះអញ្ចឹងបងប្អូនកុំភ្លេចទស្សនាពីវិធីធ្វើរបស់ខ្ញុំណាបងប្អូនណាហើយជួយជាមួយខ្ញុំជាដំបូងនេះគឺយើងបុកអង្ករដែលយើងបានត្រាំនេះបុកវាឲ្យម៉ត់ចេញជាម្សៅណាបងប្អូនណាI'm gonna put it in there.
ចិត្តកន្លែងណាបងប្អូនគឺយើងបុកឲ្យដល់យើងចាប់តាមចិត្តអឺធ្វើមកណាចិត្តបងណាបងប្អូនទឹកដែលយើងដាំបានពុះហើយណាបងប្អូនអញ្ចឹងយើងចាប់ដើមជ្រុំប្រហុកណាបងប្អូនណាចាំទឹកឲ្យពុះសិនចាំជ្រុំប្រហុកណាបងប្អូនទើបវាអត់មានក្លិនឆ្អាបណាបងប្អូនយើងបានជ្រុំរួចហើយណាបងប្អូនហើយយើងដាក់យ
ាយទឹកត្រជាក់ឲ្យកោឲ្យវារំលាយសិនណាកុំឲ្យកកដុំដុំណាបងប្អូនណាយករំលាយចាំខ្ញុំយកទឹកចូលណាយើងមកមើលណាឥឡូវទឹកពុះហើយណាបងប្អូនណាទឹកពុះហើយឥឡូវយើងដាក់ត្រីចូលណាបងប្អូនណាដាក់ត្រីចូលកំពឹសយើងកុំអាចទៅដាក់ណាបងប្អូនព្រោះវាឆាប់ឆ្អិនណាអញ្ចឹងយើងដាក់ត្រីមកមុនសិនណាពីយើងដាក់ត្រីរួចហើយយើងដាក់អំបិលបន្តិចដាក់អំបិលចូលណាបងប្អូនណាហើយយើងដាក់ប៊ីចេងណាអូបន្តិចណាបងប្អូនណាបងប្អូនដាក់ក៏បានមិនដាក់ក៏បានដែរណាស្ករសណាយើងបង់គ្រឿងរួចហើយយើងគ្របវាចោលមកបងប្អូនឲ្យវាពុះឥឡូវទឹកពុះហើយបងប្អូនណាបង់មកពើមកណាបងប្អូនណាបង់មកពើចូលមកណាអីណាយើងចាប់ដើមបងអានេះមកណាពុះបន្ទាប់មកយើងដាក់បន្លែល្ងងជាមួយផ្សិតមកណាបងប្អូនណាហើយយកពីទឹកមក Hello សាទិកាមិនអីធ្វើអីហ្នឹងអីកូនកូនអាយលះក្រោបដែរបងអើហ៎ពុះហើយពុះហើយបងប្អូនយើងគ្រឿងនេះយើងបុកហើយណាបងប្អូនណាដាក់ចូលរួចហើយយើងដាក់ស្ពៃកញ្ញាណាណាស្ពៃកញ្ញារួចហើយនេះគឺជាស្លឹកបាសមកយើងគ្របវាຕົកមកពុះសិនណាបងប្អូនណាតាមការអូស្ដាច់ហ្នឹងណែម៉ោង1កន្លះទៅហើយទៅបានពុះហើយណាបងប្អូនតោះមកពុះនឹងបានហើយណាអញ្ចឹងសឡយើងបានឆ្អិនហើយ